សួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលកំពុងតាមដានទស្សនាការផ្សាយរបស់ខេត្ត508ទាំងអស់ជាទីគោរពបាទនឹងថ្ងៃនេះខ្ញុំសូមណែនាំនៅរថយន្តមួយគ្រឿងទៀតដែរជាប្រភេទឡាន Toyota Balen បាទ0ផលិតឆ្នាំ 02LE បងប្អូនជាប្រភេទឡានឯកសារត្រឹមឯកសារ AC យើងនិយាយមួយម៉ាត់ថាអត់លីអូភាសាបច្ចេកទេសបងប្អូនណាគឺមានន័យថាឯកសារมันផ្លូវការប៉ុន្តែអាចបងពុនបងអីបានបងអញ្ចឹងណាបងតាមរយៈ AC Lida បាទហ្នឹងហើយយើងហៅ AC ហ្នឹងបងប្អូនខ្លះអត់យល់ទេថា AC ស្អីគេហ្នឹងហើយអញ្ចឹងឡាននេះស្អាតដែរតើបងប្អូនណាសាច់ដែរស្អីគឺនៅស្អាតពណ៌ទឹកពណ៌ប្រាក់បាទពណ៌ប្រាក់ហើយម្ចាស់គេកាត់តែ5200ទេបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនអ្នកដែលមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទផ្ទាល់តែម្ដងទៅណាស៊ូទីណាងស៊ូទីកន្លែងនេះទៅទៅជាមួយនឹងម្ចាស់រថយន្តនឹងផ្ទាល់ដែលលេខរបស់គាត់ខ្ញុំក៏បានសរសេរដែរនៅក្នុងខ្ទង់ description បងប្អូនណាអាចមើលនៅក្នុងទូ description នេះទៅយើងហៅថាកន្លែងពិពណ៌នាក្រមចំណងជើងនឹងតែម្ដងបាទអញ្ចឹងកុំភ្លេចទៅទៅបើបងប្អូនចង់បានអាចចូលផ្ទាល់ជាមួយនឹងម្ចាស់ឡានបាទខ្ញុំគ្រាន់តែជួយផ្សព្វផ្សាយទេបាទចឹងអរគុណច្រើនបងប្អូនដែលបានចូលមកទស្សនាកុំភ្លេចជួយ like និង subscribe នៅ channel ផងសម្រាប់បងប្អូនដែលមិនទាន់បាន subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតទៅនឹងឡានរបស់ប្រចាំថ្ងៃអរគុណច្រើនជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយ